ចឹងអានេះនេះបាតសមុទ្រហ្នឹងបងប្អូនបាទអញ្ចឹងកូនកូនរបស់ខ្ញុំឯងហ្នឹងគាត់លើកទី1បាទទាំងភរិយារបស់ខ្ញុំឯងហ្នឹងឥឡូវនេះពួកខ្ញុំមកដល់ហើយបាទឥឡូវដូចមនុស្សច្រើនដែរថាថ្ងៃនេះថ្ងៃសុខទេនៅមានមនុស្សច្រើនទៀតបងប្អូនបាទនេះកន្លែងគេទិញ ticket បងប្អូនណាបានទិញ ticket នៅ online ត្រូវមកត្រង់ជួរទិញដូចគេចែបងប្អូនបាទបាទឥឡូវនេះគឺពួកខ្ញុំមកដល់ហើយគេសុំមើល ticket ហ្នឹងគឺពួកខ្ញុំ order online អញ្ចឹងងាយស្រួលទេបាទនិយាយរួមទៅនៅក្នុងហ្នឹងមានដូចថារបស់នឹងបាតសមុទ្របងប្អូនណាពីព្រោះវាជាប់នឹងសមុទ្រអញ្ចឹងវាមាននៅនេះគេមើលអារូបផេងឃ្វីណូអូខេឃើញអត់ពីប៉ាអូ see the baby on the rock on the rock nothing you thought that is a fake one that's a real ម៉ាមីគេថា fake ដែរតាមពិតមែនតើបងប្អូនបាទរូបរាងវាពេលវាអត់តម្រើបងប្អូននៅស្ងៀមហាក់ដូចជាបាញ់ខ្លាយអញ្ចឹងបាទចឹងអានេះបាតសមុទ្រហ្នឹងបងប្អូនបាទអញ្ចឹងកូនកូនរបស់ខ្ញុំឯងហ្នឹងគាត់លើកទី1បាទទាំងភរិយារបស់ខ្ញុំឯងហ្នឹងគឺពួកខ្ញុំអត់ទៅដែរបានមកលេងបាទអញ្ចឹងថ្ងៃនេះវាចំថ្ងៃ holiday របស់កូនខ្ញុំអញ្ចឹងនាំគ្នាមកលេងចឹងត្រីបាត់សមុទ្រគេស្អាតបងប្អូនណាស្អីចឹងហ្នឹងបាទនេះដល់ទៅយ៉ាចូលតែចិត្តទៅយ៉ាងនេះគេមាននៅខាងក្រៅដែរបងប្អូនគឺស្អីគេតោសមុទ្រឬមួយអីនេះបាទ Sea Lion បាទគឺមានច្រើនបាទចាំមើលតិចទៀតមកហើយចាំវាមកដល់រីថតឲ្យចិត្តហើយវាទៅលេងវ៉ររអាហ្នឹងវាទៅលេងវ៉ររអូលីអណាស្គី Why you scared gun? It's okay. ថាក់ងើយដៃបាក់មើលកូននេះ My daughter scared. What a thought room ទេបងប្អូន See it?
អូម៉ាមីកាមេជិកអាកូនសែងខ្ញុំមិញណាគេស្គែអ៊ីស៊ីនមីរ៉ូលីណានេះដាក់ស្គែធូមិញណូអូខេអូសរីយេរូម៉ែនេះបើកថ្ងៃតែនៅត្រជាក់ចឹងបងប្អូនអើយគេអូ my god គេទៅឆៃស្កប់ចឹងអូ that's a big បងប្អូនអាត្រីនេះធំណាស់បងប្អូនបាទអូដូចខ្ញុំនិយាយចឹងនេះពួកខ្ញុំនៅក្រុមនៅកន្លែងគេនេះអានេះគឺបាតសមុទ្ររបស់គេបងប្អូនបាទខាងណៃនេះអត់ឃើញអូដេកខំឡោះអូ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 មកជាអូអានអូអានហៅអីគេ Stingray my daughter know it ខាប់ទេអ Oh, the English is scary. So, yeah. Did you hear that? What? Yeah. Hey, Billy. Why that was just still standing there? I don't understand. Oh, look at that giant one. It is. Oh, wow. Holy shit. ដូចខ្ញុំនៅបាតសមុទ្រចឹងបងប្អូនហើយបាទតាមពិតខ្ញុំនៅក្នុងកញ្ចក់ខ្ញុំនៅក្នុងកញ្ចក់បងប្អូននេះសាហាវថៃមកនោះអូវាហានណាស់ពីអូសบายចឹងអត់កូនយ៉ាតោះនេះគូអូខេតោះយើងមាននេះនៅមានច្រើនជាន់ទៀតអូយពួកនេះហែមកលយហើយហែគ្នាគេអឺអូយ៎ពីឡាយពីជាតិគ្នាមកស្ទះចរាចរណ៍បងប្អូននេះអាថៃអូនឯងថាមុខអក្រក់ត្រីមុខអក្រក់ដែរមកទៀតស្អីគេនេះរៀងគេកប៉ាល់ហោះស្អីគេនេះបងប្អូនអើយត្រីហ្នឹងអត់យល់ដែរខ្ញុំមើលត្រីហ្នឹងអត់យល់ដែរហ្នឹងក៏តបតបអញ្ចឹងកដុំឆែកអូអានេះមកគៀករហើយអូតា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 អ៊ីអូយូសអាក់លីអ៊ីអូវ៉ាត់អ៊ីសដែតអូម៉ាដាមប៊ីកូនយ៉ាអូគលីស្គីអេសេលីហ្វីកូនកូននឹងក៏រកជេលីហ្វីខេងឯងបងប្អូនបាទអានេះមែនតើណាបងប្អូនបាទមើលឃើញទេវាមានជីវិតមែនតើណាបាទអូ that's a baby មានដូចពូនខុសគ្នា That's really long of the It's from jellyfish has like really Oh this is jellyfish Wow Look at that that's amazing That is amazing. It's a
ចឹងនៅក្នុងហ្នឹងយើងដើររហូតគេមានរង្វង់មូលគេបងប្អូនបាទ3 4ជាន់បាទតាតាតាវារៀងល្ងាចទៀតបងប្អូនអើយបាទមានថៃនេះអូ Dragon Face មកនេះដឹងបពូជត្រីអីគេទេបងប្អូនបាទវារស់នៅវារស់នៅតាមកន្លែងដូចថាជាកលៀតកលៀតថ្មបាទបាទសូមបងប្អូនឃើញហ្នឹងត្រីនេះឯងបងប្អូនថាខ្មែរយើងហៅត្រីនេះណាបាទមកដល់ហើយវាពងតានេះមកបងប្អូនវិទ្យារត់ទៀត That is a dragon tree right?That's so small. Right there. See? No, I see it. Right here, right here, right here. We can't see what it is. Right here, over here. Whoa!That's a seahorse! Seahorse, yeah. That's a seahorse. You're not going to see horse? It says a mutton. មកផ្នែកវាខំបងមើលបងប្អូនអានេះខ្មែរយើងរៀនដូចថាត្រីត្រីតកែហ្នឹងបងប្អូនហ្នឹងហើយណាត្រីអាហ្នឹងត្រីខ្ជិលពួកអាហ្នឹងខ្ជិលទៅមកកន្លែងនេះត្រៀងត្រីប្រលិះជាងបងប្អូនទេខ្ញុំដែរហាយត្រីអីគេនេះMaybe it's so blue, what size? I know, maybe they call blue lobster. But it's inside, okay? That's not going to be lobster, you know? Oh, that's lobster, right? Oh, maybe it's blue. Probably. Yeah. Look up, I get a little. Starfish! Starfish. Yes, it's starfish. Huh? Whoa! Go, let's go. Go.បាទនៅកន្លែងនេះពណ៌ស្អាតដែរបងប្អូនបាទក្នុងនេះត្រីស្អាតដែរបងប្អូនបាទបាទឥឡូវនេះឡើងមកដល់ជាន់មួយទៀតហើយបងប្អូនបាទមានអីមើលនេះហ៎អូស្ទីងរ៉ែអូអានេះពួកខ្ញុំមើលដើមមើលជុំវិញមែនឥឡូវនៅមើលពីលើវិញបាទចឹងមកត្រែត្រែហេតកើនេះនៅពីលើហ្មងអានេះខ្ញុំមិនដឹងថាឆ្អឹងត្រីអីគេទេនេះបងប្អូនបាទខ្ញុំណាបាទនេះកូនសេះសមុទ្របងប្អូនទូចមែនតែនបាទនឹងខ្ញុំយកកាមេរ៉ាគេតាមបាត់ទូចនេះនេះមានសាឃើញអត់ It's the beach ដៃហើយកូនឯងមើល small នេះហ្នឹង It's so small នេះប៉ះអាចមោះលីអាណា It's the beach It's the beach Kind of looks likeWhy is it eating?
you mau bunyi ya pakai bunyi ya nah Because this is the best spot for the These people again. Oh, that one's so big. Oh my god. It looks like half. Oh, this one's so big, bong bon mà. Wow. Nhưng mà đồng hai trái cái thì mới có ba vì ạ. Và. Không. Ta. គេពងអង្គុយគេនំនេះតោះមើលស្អីវានេះវានំនេះមកហាថ្ងៃលងាអូដេអ៊ីរីងអូជុំមកត្រៃអីណារបស់វាទៅផ្នែកលីងឡង់មកទៅផ្នែកគេលីងឡង់អូអីអូព្រីងមើលក្លៀនវាAccept it to keep that hand as still. Okay, បងប្អូនឥឡូវកូនខ្ញុំបានមើលអស់ហើយសុបាយអត់ទៅយ៉ាលីអណាបាទនំនេះសុបាយណាស់បាទឥឡូវនេះនំនេះដល់ត្រូវឲ្យញ៉ាំសិនតែនេះគឺបងប្អូនមួយចំនួនគាត់ជិះហាទាទឹកអីនេះឡានទាធួគេនេះបងប្អូនបាទ They all look like students នេះទេបងប្អូនថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកដើរលេងបូស្តុនមួយគ្រួសារខ្ញុំហ្នឹងបាទបើថ្ងៃល្អមើលទៅដូចក្តៅខ្លាំងណាស់បងប្អូនក៏ប៉ុន្តែរឿងត្រជាក់តិចបងប្អូនបាទអត់ខ្សោយអត់ត្រជាក់អីបើអត់ខ្សោយអត់ត្រជាក់ទេបាទតែដោយសារមានខ្សោយតិចទៅត្រជាក់បាទចឹង Boston New York ជាទីក្រុងមួយដែលថា traffic ណាស់បងប្អូនអើយបាទគឺថាឡានណែនណែនណាន់តាន់តាប់ហើយបើមិនធ្វើចូល one way នឹងស្ទះកកពេញនឹងអញវល់ជុំចុះឡើងចុះឡើងបាទ